ស្ដីបងប្អូនថ្ងៃនេះបានមកដល់ផ្ទះលពូនេះមកលបមើលគោគាត់នៅក្នុងទ្រុងបងប្អូននេះទៅលបមើលនេះផ្អើលខ្លាចផ្អើលទៀតមកផ្អើលលុតពេញទ្រុងហ្នឹងអីវបណ្ដោយនេះបងប្អូននេះនៅក្នុងស្អាតណាស់មួយនេះបានសម្បុរបានរៀងបានមៀតបានសាច់ស្អាតមើលដឹកចេញមកក្រៅដឹងតែស្អាតនេះហើយនៅក្នុងត្រង់ចង្អៀតហ្នឹងពិបាកមើលរៀងបងប្អូននេះឃើញតែមុខតាមប្លោះតាមប្អូនហ្នឹងនេះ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 បងប្អូននេះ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 ខ្ញុំយកបងប្អូននេះនេះនៅក្នុងនេះអស់កោះហើយបងប្អូននេះចេញសំឡេងដាក់ទៀតណានេះពងស៊ីស្មៅខ្ចីនេះខែនេះគឺខែប្រាំងខែ2ហើយនេះដល់អញ្ចឹងនៅវាលស្រែអស់ទឹកអស់ទឹកស្ងួតទឹកអស់ហើយអញ្ចឹងស្មៅក៏វាក្រៀមស្វិតដែរតែនេះម្ចាស់នៅរកស្មៅខ្ចីបានស៊ីទៀតណានេះមិនដឹងថាគាត់ទៅកាត់មកពីកន្លែងណាទេនេះស្មៅបងប្អូនស្មៅខ្ចីលហកនេះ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 ស្មៅខ្ចីលហកហើយមាននៅក្នុងព្រៃខ្លះទៀតឃើញគាត់យកមកមិញហ្នឹងណាបានស្មៅខ្ចីទាំងព្រឹកទៅមកនេះមិនដឹងទៅលួចកាត់ស្មៅពីអង្កាលណាមកទេនេះហើយទៅតាំងពីយប់គុំដឹងទេព្រឹកឡើងឃើញមានស្មៅឡើងខ្ចីញ៉ាញ់មកដល់ផ្ទះហើយនោះម្ចាស់នេះពូនេះម្ចាស់គោនេះបងនេះបងនៅខាងនោះមានមួយដែរណានោះនៅខាងក្រោមនៅខាងខាងខាងក្នុងនោះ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 តើមានបាដល់ទៅ2ក្បាលបងស្អាតស្អាតសម្បុរណាស់នេះមួយនេះឥឡូវហ្នឹងនៅទូចប៉ុន្តែចាំមើលតែ4 5ខែឬក៏មួយឆ្នាំក្រោយនេះប៉ុននេះហើយនេះបងនេះធំនេះព្រោះរូបរាងហ្នឹងគឺមិនមែននៅប៉ុណ្ណឹងទេគឺនៅធំខ្លាំងតទៅមុខទៀតបាទព្រោះនេះជាកូនគោញាក់ញាក់នៅឡើយនេះនេះកូនគោបានសម្បូរបានរូបបានរាងគាត់ប្រោះប្រោះប្រោះទៅកន្លះឆ្នាំមួយឆ្នាំពីរឆ្នាំទៅទៅណាវានេះវាធំពេញរូបពេញរាងកាលពេលដែលនៅតូចអញ្ចឹងគាត់ទិញមកក៏តម្លៃធូរនេះយើងចិញ្ចឹមមួយឆ្នាំពីរឆ្នាំទៅវាធំពេញរូបពេញរាងទៅណាវានេះ2000ដុល្លារអញ្ចឹងទៅតិចតិចស្ងាត់ស្ងាត់2000នេះអញ្ចឹងទៅបងណានេះដល់ធំប៉ុណ្នេះហើយឃើញលុយបងនេះនេះមិនថោកណាស់ហ្នឹងវាមិនថោកទេណាគោធំអញ្ចឹងវាខ្ទង់ទៅ2000អីហ្នឹងស្ងាត់ស្ងាត់ហ្នឹងលុយនេះចាំគោកំលេងបងប្អូនបាទយើងមានច្រើនលុយច្រើនណាស់ហ្នឹងហើយគោមកអញ្ចឹងចិញ្ចឹមតិចបានផលច្រើននៅពេលយើងទិញមកវាធូរថ្លៃដល់ធំទៅយើងលក់បានថ្លៃហើយបានលុយថ្លៃប្រកាបទៀតព្រួយមួយបាញ់បានសត្វ2 3